ឈ្មោះអូនទាំងអស់ពីរូបអចារ្យអូនឆ្លងខ្លួនឯងណាស់ដែលខ្លាំងតែស្រីស្រីមានឈ្មោះស្រាអាតែសម័យបងបួនមារាគាត់ស្រឡាញ់តែស្រីស្រីឈ្មោះដាដាដាខ្ញុំស្រឡាញ់ស្រីឈ្មោះដាតែសម័យបងនេះមិនខ្វល់ទាំងអស់តែរូបអូនស្របបងចង់ស្នេហាអូនយ៉ាអូនដាអូនសាអូនកាសៃឡាសៃរាសៃណាបងរាប់មិនអត់ទេធ្វើយ៉ាងណាតែចាប់អារម្មណ៍ជាងគេគឺឈ្មោះអូនយ៉ាបងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ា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 បងស្រឡាញ់អូនយ៉ាយ៉ាYeah, yeah, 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 yeah.